ពីរអ្នកប្រពន្ធថ្ងៃនេះក៏មករៀបចំអីវាវ៉ាន់មកបាញ់ថ្នាំស្រែពេលវ៉ាន់ប្រដាប់ប្រដារបស់យើងគឺអត់មានអីច្រើនទេមែនតែក្បាលបាញ់និងធុងនិងទឹកនិងអីនេះឯងបន្ទាប់មកនេះក៏ប្រពន្ធមកដងទឹកស្រះហើយផងខ្ញុំឯងតែបានមកធុងក៏រួចហើយស្រែតិចតួចដែរណាស្រែមិនដល់មហាត់ទេពុកម៉ែបងប្អូនហើយបាញ់ប្រហែលជាអើសថ្នាំមកក្ដងក៏ចប់ប៉ុណ្ណេះឯងបន្ទាប់មកនេះក៏ដងទឹកនេះឯងរ៉េរ៉េកាលពីមុនណាបាញ់ថ្នាំជាការប៉ុន្តែមិនទាន់បានភ្ជួរទេដោយសារតែចាំអត្រាគីមានបងប្អូនខមមិននឹងឆាតសួរខ្ញុំថាបងអើយបាញ់ថ្នាំមុនភ្ជួរក្រោយស្អាតអត់ញ៉ៃជារួមតោពុកម៉ែបងប្អូនហើយបងប្អូនអាចធ្វើតាមខ្ញុំទៅស្រែក៏ដោយចំការក៏ដោយមិនថាស្មៅអីក៏ដោយឲ្យតែយើងត្រូវការភ្ជួរយើងមានពេលវេលាគ្រប់គ្រាន់យើងអាចនឹងថាបាញ់ថ្នាំមុនទៅបាទពុកម៉ែបងប្អូនអើយបាញ់ថ្នាំសម្រាប់ស្មៅមួយថ្ងៃពីរថ្ងៃក៏មិនអីទេទៅភ្ជួរក៏វាស្លាប់ដូចតែគ្នានេះឯងហើយបានស្អាតទៀតត្រឹមតែថាបានស្មៅដុះគឺស្រូវដុះមកព្រាបតែម្ដងឯងពុកម៉ែបងប្អូនអើយបើថាឲ្យរស់វិញគឺมันអាចរស់ទេយើងបាញ់ថ្នាំរួចភ្ជួរវាអាចនឹងថាដុះកូនថ្មីមកឥឡូវគឺចាប់ផ្ដើមបោះកយន្តទៅមើលវាស់សយោថាបានប្រមាណម៉ែត្រប្រមាណម៉ែត្រយើងចន្ទាយកយន្តទៅយើងបាញ់ហើយក៏ខ្ញុំរៀបចំម៉ាស៊ីនរៀបចំអីនេះឯងពុកម៉ែបងប្អូនដោយសារតែខ្ញុំប្រើគឺម៉ាស៊ីនសាំងស្រែប៉ុណ្ណេះអឺត្រឹមតែកន្លះលីត្រអីក៏ក្រិនហើយពុកម៉ែបងប្អូនហើយមួយធុងនេះមួយធុងជាងបងប្អូនខ្លះក៏កាត់ប្រើដាក់កយន្តដាក់អីយើងដាក់កយន្តយើងពិបាករទេងរតងបាននេះយើងចង់បក៏ប្រុចទៅតែម្ដងពុកម៉ែបងប្អូនហើយឥឡូវខ្ញុំដាក់សយោបូមដាក់ក្នុងធុងសារដែលមានភ្លៀងមានបកួរមករលឹមមកយប់មកពុកម៉ែបងប្អូនហើយហើយសើមដីក៏ខ្ញុំចាប់ផ្ដើមមកបាញ់ថ្នាំស្រែហើយស្រែក៏មិនទាន់នឹងកើតស្មៅល្អអាចទេហើយយើងបាញ់ការពារវាទៅមុននឹងថាបាញ់រួចបាន3 4ថ្ងៃយើងភ្ជួរទៅចង្ការក៏ប្រហែលជាអត្រាភ្ជួរអោយស្អែកកាន់ស្អែកនេះឯងខ្ញុំអត់បានទៅភ្ជួរនឹងកយន្តទេដោយសារតែខ្ជិលចំណាយពេលវេលាសុកចិត្តថាទុកចាំភ្ជួរស្រែតែម្ដងហើយចង្ការយើងបាញ់ថ្នាំថ្ងៃនោះប្រហែលជាមួយកូនហាត់ទេហើយមិនដែលបានឃើញស្មៅទេប្រហែលជាឡាប់ល្អឲ្យពុកម៉ែបងប្អូនហើយដោយសារតែខ្ញុំដាក់ថ្នាំរឿងច្រើនច្រើនទេជារួមតូអីវ៉ាន់បាញ់ថ្នាំបែបនេះគឺវធូកម្លាំងក្រិនយើងស្ពាយបាទហើយវាចំណេញពេលវេលាចំណេញពេលវេលាខាងអីចំណេញពេលវេលាឧទាហរណ៍ថាយើងបាញ់ធុងយើងបែនឡៃទៅលាយយើងបែនឡៃទៅច្រកទឹកច្រកអីទៀតយូរបើនេះមួយធុងដឹងមួយធុងបាទពុកម៉ែបងប្អូនហើយត្រូវកន្លះហាត់ឬមួយហាត់អីក៏វាអាចនឹងថាហើយក៏ល្មមបាច់រៀបរាប់ច្រើនទេពេលនេះក៏ចាប់ផ្ដើមប្រឆេះហើយបាទពុកម៉ែបងប្អូនហើយគឺរសារតែហ៊ិនតាក៏ស្រួលហើយខ្ញុំក៏ចាប់ផ្ដើមបាញ់ហើយហើយក្បាលបាញ់របស់ខ្ញុំដូចសពមួយដងនេះឯងចេញខ្លាំងណាស់ហើយបងប្អូនហើយវូតែបាញ់ប្រហែប្រហែមកធុងក្វែលក្វែលអើសទឹកច្រេញលយរសារតែចេញខ្លាំងដែរក្រង់ទីទេនេះបើសិនណាប្រឆេះរាំងខ្លាំងពុកម៉ែបងប្អូនវាអាចនឹងថាធ្លាយកៅតាណាមួយឬធ្លាយសយោនេះព្រោះអីខ្ញុំធ្លាយកៅកលែងដែលយើងដាក់សយោដាក់អីតាមក្បាលតាមអីវានោះគឺធ្លាយរហូតនេះឲ្យតែប្រឆេះខ្លាំងគឺធ្លាយនេះហើយបញ្ហាក្បាលបាញ់នេះគឺយើងត្រូវសង្កេតមុននឹងប្រើបាទពុកម៉ែបងប្អូនហើយឧទាហរណ៍ថាមានសម្ពាធទឹកវាអត់សូវចេញលក្ខណៈថាវាចេញយឺតណាវាអត់សូវចេញខ្លាំងបុកមកកន្លែងក្បាលបាញ់យើងនេះយើងអាចសង្កេតមើលថាជួនកាលវារហើយកន្លែងសយោតាណាមួយឬមួយដាច់សយោឬមួយវាបែកអីពុកម៉ែបងប្អូនវាដូចថាចេះឯងជួនកាលវាតបៀតសយោតបៀតអីនេះឯងជាពិសេសគឺអាកន្លែងដែលវាកម្រងគេថាតម្រងបឺតកន្លែងទឹកណាវាជប់នឹងធុងទៅវាចេញយឺតដូចគ្នាបាទពុកម៉ែបងប្អូនហើយបន្ទាប់មកនេះខ្ញុំចាប់ផ្ដើមបាញ់ចិត្តហើយឥឡូវថតកាត់កាត់ក៏ហើយក៏រៀបចំស្រេស្រង់ដោះសយោវិញដើម្បីទៅផ្ទះវិញហើយពុកម៉ែបងប្អូនហើយការបាញ់ថ្នាំរបស់យើងគឺស្រែតិចតួចដែលប្រហែលជាមួយកូនហាត់ទេប្រពន្ធរ៉េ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 ប្រពន្ធឧសយោអុយដោយសារតែស្រែរាំងវាលយើងអត់សូវពិបាកទេក៏សូវហត់ដូចចកាទេបើចកាគល់មើលទៅស្មៅយើងតាមតែស្រែបាញ់សះតខានទេមានអីស្មៅដុះច្រើនទេបងប្អូនហើយគឺបាញ់គ្រាន់តែថាកុំអោយវានេះទៅណាវាភ្ជួរស្រួលខ្ញុំបានសាសយោសាអីដើម្បីដាក់កយន្តទៅផ្ទះឲ្យពុកម៉ែបងប្អូននេះហើយវីដេអូខ្ញុំថ្ងៃនេះក៏គ្មានអីបង្ហាញច្រើនទេបាទមានតែសកម្មភាពនិងជីវិតពិតរបស់ខ្ញុំនឹងធ្វើការរាល់ថ្ងៃនេះឯងបងប្អូនពេញចិត្តរាល់សកម្មភាពរបស់ខ្ញុំក៏ខ្ញុំនឹងចេញវីដេអូផ្លែកៗថ្មីថ្មីឲ្យពុកម៉ែបងប្អូនទស្សនាទៀតហើយក៏អរគុណដល់បងប្អូនដែលចូលចិត្តស្រឡាញ់ខ្ញុំបាទ។